វេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់ដែលរៀបចំឡើងដោយក្រុមប្រឹក្សាខេត្តពោធិ៍សាត់ត្រូវបានប្រារព្ធធ្វើនៅវត្តយាកាបលើឃុំថ្នោតជុំស្រុកក្រគរនាព្រឹកថ្ងៃទី12ខែធ្នូឆ្នាំ2018ដោយមានអ្នកចូលរួមជាង150នាក់ថឹកក្រុមវត្តមានអៃដាមឈុនសុងប្រធានក្រុមប្រឹក្សាខេត្តនិងលោកអឹងកំលៀងអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់វេទិកាដ៏មានសារៈសំខាន់នេះមានគោលបំណងផ្តល់នូវព័ត៌មានដល់ប្រជាពលរដ្ឋនិងអាជ្ញាធរដែនដីអំពីអតិភិបនៃការអភិវឌ្ឍសមិទ្ធផលធំធំពិភាក្សាលើរបាយការណ៍របស់ក្រុមប្រឹក្សានិងការទទួលយកអនុសាសន៍និងសំណូមពរក៏ដោយបញ្ហាប្រឈមនានារបស់ពួកគាត់ដើម្បីពិភាក្សានិងឆ្លើយតបប្រកបដោយប្រសិទ្ធភាពឯកឧត្តមឈុនសុងប្រធានក្រុមប្រឹក្សាខេត្តពោធិ៍សាត់មានប្រសាសន៍បើកវេទិកានោះថាដោយយោងតាមអនុក្រឹត្យលេខ216អនក្របកចុះថ្ងៃទី14ខែធ្នូឆ្នាំ2009នឹងត្រង់មាត្រាទី9បានចែងថាក្នុងអំឡុងត្រីមាសទី4នៃឆ្នាំនេះមួយនេះមួយក្រុមប្រឹក្សាខេត្តត្រូវរៀបចំឲ្យមានវេទិកានេះឡើងហើយត្រូវបានចូលរួមដោយតួអង្គពាក់ព័ន្ធជាច្រើនពិសេសតំណាងសហគមន៍មូលដ្ឋាននិងប្រជាពលរដ្ឋដើម្បីឲ្យក្រុមប្រឹក្សាខេត្តជម្រាបជូនអំពីសកម្មភាពរបស់ខ្លួនសម្រាប់បានក្នុងរយៈពេល1ឆ្នាំកន្លងមកនឹងបានឆ្លើយតបចំពោះសំណើសំណូមពរបំភ្លឺដោះស្រាយដែលអ្នកចូលរួមបានផ្ដល់មតិយោបល់នាពេលនេះអាយដាមបានលើកឡើងទៀតថារដ្ឋាភិបាលកម្ពុជាក្រមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើប្រតិភូកម្មអំណាចដល់រដ្ឋបាលថ្នាក់ក្រមជាតិក្នុងការគ្រប់គ្រងដឹកនាំតែងតាំងការផ្លាស់ប្តូរនិងបញ្ចប់ភារកិច្ចរបស់មន្ត្រីរាជការស៊ីវិលដែលបំពេញការងារនៅរដ្ឋបាលថ្នាក់ក្រមជាតិដោយនេះដើម្បីពង្រឹងស្វ័យភាពនិងអភិវឌ្ឍនៅធនធានមនុស្សតាមរយៈការបណ្ដុះបណ្ដាលទស្សនកិច្ចសិក្សានិងការរៀបចំបង្កើតបណ្ដាញសហគមន៍ក្រុមប្រឹក្សារបស់រដ្ឋបាលថ្នាក់ក្រមជាតិអាយដាមបានលើកឡើងទៀតថាដើម្បីឲ្យអង្គវេទិកាដ៏មានសារៈសំខាន់នេះប្រព្រឹត្តទៅដោយរលូននិងទទួលបាននូវផ្លែផ្កាល្អប្រសើរទាំងអ្នកចូលរួមមានមតិរបស់អាជ្ញាធរដែនដីនិងតំណាងប្រជាពលរដ្ឋចាត់ទុកជាកញ្ចក់សម្រាប់ឆ្លុះបញ្ចាំងការបំពេញការងាររបស់មន្ត្រីរាជការដែលបានបម្រើសេវាសាធារណៈត្រូវតែប្រកាន់ភ្ជាប់នូវគុណធម៌សីលធម៌មនសិការវិជ្ជាជីវៈនិងភាពស្អាតស្អំសម្ដៅបង្កើតជំនឿទុកចិត្តនិងភាពកក់ក្ដៅរបស់ប្រជាពលរដ្ឋអាយដាមបានជម្រាបជូនទៀតថាក្នុងឆ្នាំ2018ក្រុមប្រឹក្សាអាណត្តិទី2បានសហការល្អជាមួយគ្រប់ស្ថាប័នមន្ទីរអង្គភាពនិងកងកម្លាំងប្រដាប់អាវុធខិតខំប្រឹងប្រែងក្នុងការអភិវឌ្ឍមូលដ្ឋាននិងបំពេញការងារប្រកបដោយគណនេយ្យភាពតម្លាភាពឆ្លើយតបក្នុងការផ្តល់សេវាសាធារណៈជូនប្រជាពលរដ្ឋក្នុងរយៈពេលពេញមួយព្រឹកនេះទទួលបានសំណួរនិងសំណូមពរចំនួន37ក្នុងនោះសំណួរនិងសំណូមពរផ្ទាល់មាត់មាន9និងតាមលិខិតមាន28ដែលជាទុកកង្វល់និងបញ្ហាប្រឈមសម្រាប់អង្គវេទិកាដោះស្រាយដូចជាការងារសន្តិសុខធនធានទឹកអភិវឌ្ឍជនបទជលផលប្រៃឈើឧស្សាហកម្មមូលនិធិឃុំនិងដីធ្លីត្រូវបានដោះស្រាយបាន 95% ចំពោះសំណួរនិងសំណូមពរនៅសេសសល់ក្រុមការងារចងក្រងជាឯកសារសម្រាប់ដាក់ជូនថ្នាក់ដឹកនាំខេត្តពិនិត្យពិចារណានិងធ្វើសេចក្តីព្រាងលទ្ធផលគ្រប់ស្រុកក្រុងដើម្បីផ្ញើជូនក្រសួងមហាផ្ទៃនិងស្ថាប័នពាក់ព័ន្ធ